ការពិតប្រាកដអាចមិននាំឲ្យមានមិត្តភក្តិច្រើននោះទេសូមកុំភ្លេចចុចលើសញ្ញា Subscribe បន្ទាប់មកចុចលើសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗការពិតប្រាកដអាចមិននាំឲ្យមានមិត្តភក្តិច្រើននោះទេប៉ុន្តែវានឹងនាំឲ្យអ្នកមានមិត្តដែលត្រឹមត្រូវកុំបារម្ភពីអ្វីដែលអ្នកដទៃគិតអំពីអ្នកពីព្រោះគ្រប់គ្នាគិតតែអំពីខ្លួនឯងរាល់វិនាទីដែលអ្នកប្រៀបធៀបទៅនឹងជីវិតរបស់អ្នកដទៃគឺជាវិនាទីមួយដែលអ្នកកំពុងខ្ជះខ្ជាយជីវិតរបស់ខ្លួនកុំភ្ជាប់អារម្មណ៍ជាមួយនរណាម្នាក់ពេកមនុស្សអាចផ្លាស់ប្ដូរបានមិត្តល្អបំផុតអាចក្លាយជាអ្នកអាចមិនស្គាល់នៅថ្ងៃខាងមុខរៀនដើម្បីសុខសាន្តជាមួយខ្លួនឯងប្រសិនបើអ្នកត្រូវការមនុស្សដទៃដើម្បីសប្បាយនោះវាជាចំណុចខ្សោយចែករំលែកការរីកចម្រើនរបស់អ្នកមិនមែនគោលដៅទេនោះនឹងជួយឲ្យអ្នកមានប្រភពចិត្តលើកទឹកចិត្តជានិច្ចកុំភ័យខ្លាចការរស់នៅឯងការរស់នៅឯងល្អជាងការរស់នៅជាមួយមនុស្សអាក្រក់មនុស្សដែលទាមទារពីអ្នកច្រើនជារឿយៗគឺជាមនុស្សដែលធ្វើអ្វីសម្រាប់អ្នកតិចជាងគេចាត់ទុកការទទួលខុសត្រូវដោយសារពារប៉ុន្តែកុំយកខ្លួនឯងដូចជាសារៈសំខាន់ពេកការភ័យខ្លាចមិនមែនសម្រាប់រារាំងអ្នកទេតែវាជាសញ្ញាថាអ្នកបានអាណិតនឹងខ្លួនឯងកុំធ្វើការសម្រេចចិត្តអចិន្ត្រៃយ៍នៅពេលមានអារម្មណ៍ខ្លាំងៗដែលមិនថេរប្រសិនបើអ្នកដាក់នារីម្នាក់នៅលើកំពូលនាងនឹងមើលងាយចុះលើអ្នកមនុស្សផ្ដល់ដំបូន្មានដោយផ្អែកលើទស្សនៈរបស់ពួកគេមិនដែលគ្រប់អ្វីក្នុងគំនិតអ្នកត្រូវតែនិយាយចេញទាំងអស់ទេកុំធ្វើអ្វីដែលអ្នកនឹងត្រូវពុករលួយជាម្រេចមកក្រោយពន្លឺធ្វើដំណើរលឿនជាងសំឡេងនេះហើយជាមូលហេតុដែលមនុស្សខ្លះមើលទៅឆ្លាតចាំបាច់ទៅរហូតដល់ពេលពួកគេទើបនិយាយកុំស្វែងរកសុភមង្គលក្រៅខ្លួនវាស្ថិតក្នុងអ្នកផ្ទាល់អ្នកមិនជំពាក់អ្វីទេចំពោះខ្លួនឯងនៅអតីតកាលប៉ុន្តែអ្នកជំពាក់អ្វីចំពោះខ្លួនឯងនៅពេលបច្ចុប្បន្នការថែរក្សាខ្លួនគឺការយល់ដឹងថាអ្នកជាឧបសគ្គដ៏ធំបំផុតរបស់ខ្លួនឯងឪពុកម្ដាយរបស់អ្នកត្រឹមត្រូវនៅពេលជាច្រើនទោះបីពួកគេមិនមានវប្បធម៌ខ្ពង់ខ្ពស់ក៏ដោយកុំប្រមាថពួកគេនៅពេលពួកគេផ្ដល់ដំបូន្មានបង្ហាញខ្លួនដូចជាអ្នកដែលមានបទពិសោធន៍មិនបង្ហាញថាជាថ្មីឡើយការគិតច្រើនពេកវាធ្វើឲ្យអស់កម្លាំងវាប្រែប្លង់អ្វីៗធ្វើឲ្យអ្នកបារម្ភលើអ្វីដែលគ្មានប្រយោជន៍ហើយធ្វើឲ្យអ្វីកាន់តែអាក្រក់ជាងពិតប្រាកដមុននឹងខឹងចេះគិតថាតើខ្ញុំនឹងចងចាំរឿងនេះក្នុងរយៈពេល10ឆ្នាំទេឬអ្នកមានតែមួយរាងកាយត្រូវថែរក្សាវាជាទីបំផុតវាអាចអត់បានច្រើនប៉ុន្តែវាមានកំណត់ប្រសិនបើនរណាម្នាក់ប្រាប់ថាខ្ញុំប្រាប់ពិតណាស់ជាហេតុធ្វើឲ្យសង្ស័យថាពួកគេកំពុងមិនពិតអ្វីដែលអ្នកអាចគ្រប់គ្រងបានគឺ
អ្វីដែលអ្នកជ្រើសរើសធ្វើជាមួយពេលវេលារបស់អ្នកនឹងមិនប៉ះពាល់នឹងតួនាទីណាមួយទេប្រសិនបើអ្នកធ្វើខ្លួនជាខ្លួនឯងកុំប្រៀបធៀបទិដ្ឋភាពខាងក្រោយជីវិតអ្នកជាមួយរូបភាពប្លែកៗសង្ហារបស់អ្នកដទៃការខកខាននរណាម្នាក់មិនមានន័យថាអ្នកត្រូវតែយកពួកគេត្រឡប់វិញទេការខកខានគឺជាផ្នែកមួយនៃដំណើរការរលាក់អារម្មណ៍នៅដំបូងអ្នកជ្រើសរើសដៃគូដោយផ្អែកលើរូបរាងហើយរីករាយរហូតដល់អ្នកដឹងថាកូនរបស់អ្នកនឹងមិនត្រូវបានអប់រំដោយរូបរាងនោះទេប៉ុន្តែដោយគុណធម៌អ្នកមិនអាចមានគ្រប់អ្វីបានទេអ្នកតែងតែត្រូវប្ដូរអ្វីមួយដើម្បីឲ្យបានអ្វីមួយវិញដើម្បីដឹងថានរណាជាមិត្តពិតប្រាកដអ្នកគួរទស្សនាវិនិច្ឆ័យតាមអ្នកដែលនិយាយល្អពីអ្នកខាងក្រោយហើយបង្ហាញការព្រមានអ្នកតាមមុខការលះបង់គឺពិតប្រាកដការលះបង់គឺពិបាកបំផុតប៉ុន្តែវាជាជម្រើសដ៏ល្អបំផុតជាមួយនឹងពេលវេលាពេលអ្នកឈ្នះការភ័យខ្លាចបានច្រើននោះអ្នកកាន់តែឥតភ័យកុំធ្វើឲ្យនរណាម្នាក់ជាចម្បងក្នុងជីវិតអ្នកប្រសិនបើពួកគេចាត់ទុកអ្នកជាជម្រើសបន្ទាប់ប្រសិនបើអ្នកជាមិត្តរបស់គ្រប់គ្នានោះអ្នកជាសត្រូវនៃខ្លួនឯងអ្នកបានកំណត់ជាមួយត្រចៀកពីរនិងមាត់មួយត្រូវប្រើវាទៅតាមសមាមាត្រនោះរឿងដ៏ធំបំផុតដែលអ្នកត្រូវទទួលស្គាល់គឺការផ្លាស់ប្ដូរអ្នកមិនបានរស់នៅតែម្ដងទេតែបានរស់នៅជីវិតជាច្រើននៅក្នុងជីវិតតែមួយជីវិតកាន់តែងាយស្រួលនិងស្រស់ស្អាតបើអ្នកអាចឃើញល្អក្នុងមនុស្សដទៃអ្នកអាចកាត់ផ្កាទាំងអស់បានប៉ុន្តែមិនអាចទប់បាននៅនិទាខរដូវអនុញ្ញាតឲ្យសកម្មភាពរបស់អ្នកបង្ហាញជំនួសសម្ដីអ្វីដែលអ្នកធ្វើគឺជាចំណុចតែវានឹងត្រូវភ្ជាប់គ្នាពេលក្រោយហើយអ្នកនឹងយល់ថាហេតុអ្វីបានធ្វើវាការបដិញ្ញានាំឲ្យចាប់ផ្ដើមការស្មារភាពនាំឲ្យទៅឆ្ងាយនឹងការមិនបោះបង់ជួយឲ្យបន្តតទៅអ្នកអាចស្រឡាញ់បានជាងមួយដងកុំបារម្ភពេកពេលនរណាម្នាក់ស្រឡាញ់ចាកចេញព្រោះភាគច្រើនវាជាអ្វីល្អសម្រាប់អ្នកប្រសិនបើនរណាម្នាក់ព្យាយាមទាញអ្នកចុះនោះមានន័យថាអ្នកស្ថិតនៅខ្ពស់ជាងពួកគេគុំសន្យាបើអ្នកមិនមានបំណងបំពេញវាអាចមិនមានអត្ថន័យអ្វីសម្រាប់អ្នកប៉ុន្តែវាអាចមានន័យដល់ពិភពលោកសម្រាប់អ្នកដទៃត្រឡប់ទៅរកសង្សារចាស់ដូចជាអ្នកងូតទឹករួចហើយទៅពាក់ខោអាវចាស់មួយវិញបើកចិត្តនឹងសកម្មដូចសិល្បករប៉ុន្តែគិតបរាជ័យនឹងរៀនដូចវិទ្យាសាស្ត្រអ្នកមិនឃើញគោលបំណងរបស់អ្នកនៅកន្លែងណាមួយទេអ្នកបង្កើតវាឡើងនៅកន្លែងដែលអ្នកស្ថិតនៅហើយផ្ទុកន័យឲ្យវាជីវិតរបស់អ្នកអាចផ្លាស់ប្ដូរក្នុងផ្លេតតែពេលនោះដូច្នេះចាំបាច់កុំយកវាលើកដំណើរហើយត្រូវសរសេរថាអរគុណសម្រាប់វាអ្នករីកចម្រើននឹងមានទ្រព្យសម្បត្តិពេលអ្នកស្វែងរកបទពិសោធន៍ថ្មីមិនមែនអ្វីដែលមានវត្ថុធាតុសកម្មភាពច្រើននឹងបង្កើតភាពច្បាស់លាស់លើដំណើរយ៉ាងដែលអ្នកមិនអាចគិតចេញពីក្បាលបាន
ជីវិតដែលអ្នកអភិវឌ្ឍគឺជាការបង្ហាញពីភាពគិតរបស់អ្នកការស្វែងរកសុភមង្គលនឹងនាំឲ្យអ្នកទៅកាន់ភាពទុកមិនទាន់ដឹងរហូតដល់អ្នកយល់ថាសុភមង្គលគឺជាដំណើរអ្វីដែលអ្នកមានត្រូវគិតដោយឆ្ងាយហើយគិតអំពីការប្រើប្រាស់វាគ្មានអ្វីដែលមិនអាចជំនួសបានក្នុងជីវិតតែអ្នកត្រូវបដូរអ្វីដែលអ្នកមិនអាចទទួលបានប្រសិនបើអ្នកជាក្រុមរបស់គ្រប់គ្នាអ្នកកំពុងត្រូវធ្វើជាសត្រូវដល់ខ្លួនឯងអ្នកត្រូវដឹងពីចំណុចបង្ហាញដែលគួរត្រូវឆ្លងកាត់ហើយកុំអនុញ្ញាតឲ្យគេធ្វើជាអ្នកជំនួយអ្នកមនុស្សមិនមែនជាអ្នកប្រយុទ្ធជាមួយអ្នកទេពួកគេគ្រប់គ្រងដោយខ្លួនឯងកុំតវ៉ានៅច្រើនពេកអំពីវាសមត្ថភាពមិនមែនស្ដីពីធនធានរបស់អ្នកទេប៉ុន្តែស្ដីពីរបៀបដែលអ្នកប្រើប្រាស់វាការភ័យខ្លាចដាក់ព្រំដែនមនុស្សភាគច្រើនឲ្យនៅក្រោមវាទោះយ៉ាងណាកុំឲ្យវាពេលអ្នកត្រូវយកឥតឆ្លោះឈ្មោះវាហើយអបអរសាទរពេលអ្នកអាចបំបាក់វាអ្នកមិនអាចហែលទឹកដើម្បីស្វែងរកតំបន់ថ្មីបានប្រសិនបើអ្នកខ្ចីអំណាចមិនដែលយឺតពេកដើម្បីធ្វើអ្វីដែលអ្នកបានចង់ធ្វើនៅជានិច្ចទេកុំឲ្យអ្នកវិចារណាវិវត្តអតិនិយមបន្តឲ្យក្តីស្រមៃរបស់អ្នកស្ទះពីព្រោះពួកគេកំពុងបញ្ចាំងអារម្មណ៍កង្វល់របស់ខ្លួនឯងអ្នកមិនអាចផ្លាស់ប្ដូរអ្វីបានកើតឡើងទោះអ្នកខ្លួនឯងខ្វះខាតឬអ្នកផ្សេងទៀតធ្វើខុសក៏ដោយកុំខឹងចូលចិត្តចូលប្រឈមមុខវិញមនុស្សជ្រាបចិត្តគ្រប់ពេលថាខ្លាចហើយដាក់ទស្សនៈដាក់លើអ្នកអ្វីដែលអ្នកត្រូវធ្វើគឺសាងសង់ចលនោពណ៌ដើម្បីការពារខ្លួនឯងពីសំឡេងរំខានកុំពិភាក្សាអំពីអតីតកាលរបស់អ្នកជាមួយនរណាព្រោះមានតែអ្នកដែលមានចំណេះដឹងពិតប្រាកដអំពីវាអ្នកដទៃអាចបញ្យល់ឬប្រើវានៅប្រយោជន៍ខុសថ្ងៃស្អែករបស់អ្នកអាចខុសពីថ្ងៃនេះយ៉ាងច្រើនប្រសិនបើអ្នកបន្តក្តៅចិត្តអំពីអ្វីដែលមិនដំណើរការថ្ងៃស្អែកនឹងមិនដំណើរការទៀតផងជីវិតមិនត្រូវដំណើរការតាមផែនការរបស់អ្នកទេហើយខ្ញុំជឿថាវាជារឿងល្អ